អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំនឹងបង្ហាញបងប្អូនពីមុខម្ហូបខត្រីដែលមានរសជាតិឆ្ងាញ់ពិសេសណាជាមួយនឹងវិធីចម្អិនយ៉ាងពិសេសធ្វើឲ្យសាច់ត្រីរបស់យើងមានរសជាតិឆ្ងាញ់មិនឆ្អាបមិនបែកសាច់ត្រីមានក្លិនឈ្ងុយហើយជាពិសេសនោះគឺមានរសជាតិឆ្ងាញ់ជាប់ចិត្តតែម្ដងចាសូមបងប្អូនអញ្ជើញមកទស្សនាវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះគឺនាងខ្ញុំមានត្រីឌៀបចំនួន1គីឡូ2ខាំបងប្អូនសម្រាប់មុខម្ហូបថ្ងៃនេះគឺនាងខ្ញុំយកតែផ្នែកសាច់របស់ត្រីមកចម្អិននេះណាបងប្អូនចាគឺនាងខ្ញុំមិនបានចម្អិនផ្នែកក្បាលទេសម្រាប់បន្លែវិញគឺនាងខ្ញុំមាននៅម្នាស់ចាមានជាមួយនឹងស្វាយខ្ចីបងប្អូនចាក៏មាននៅជាមួយនឹងប៉េងប៉ោះទុំចាមានជាមួយនឹងខ្ញីបងប្អូនជាមួយនឹងអំពៅដែរចាសម្រាប់យើងដាក់ខណាចាហើយជាមួយនឹងស្លឹកខ្ទឹមមាននៅម្ទេសម៉ាឡេនិងម្ទេសហិលបងប្អូនសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាស្ករក្រហមចាបងប្អូនយើងខ្លះគាត់ហៅថាស្ករត្នោតបងប្អូនជាមួយនឹងខ្ទឹមសខ្ទឹមក្រហមចាជាមួយនឹងស្រាចិនណាបងប្អូនសម្រាប់ធ្វើម្ហូបចាហើយក៏មាននៅអំពិលទុំចាជាមួយនឹងអំបិលបងប្អូនចាជាមួយនឹងទឹកប្រេងខ្យងចានេះគឺស៊ីអ៊ីវខាប់ចាហើយក៏មាននៅម្រេចដែលយើងមិនអាចខ្វះបានណាបងប្អូនចាជាមួយនឹងទឹកស៊ីអ៊ីវចាជាមួយនឹងទឹកត្រីក៏មាននៅអំបិលខ្នុរផងដែរណាបងប្អូនចាគ្រឿងផ្សំរបស់នាងខ្ញុំបានត្រៀមរួចរាល់ហើយអញ្ចឹងសូមអញ្ជើញមកចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាបងប្អូនចាជាដំបូងគឺនាងខ្ញុំចាប់ផ្ដើមហាន់ខ្ញីបងប្អូនចានាងខ្ញុំប្រើខ្ញីមួយដុំនេះយើងហាន់ដើម្បីយើងទុកអប់ជាមួយនឹងសាច់ត្រីបងប្អូនដើម្បីឲ្យត្រីរបស់យើងហ្នឹងគឺកាត់បន្ថយភាពឆ្អាបហើយមានក្លិនឈ្ងុយចាជាមួយនឹងខ្ញីដែរគឺយើងមានជាមួយនឹងស្លឹកខ្ទឹមបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមកាត់ត្រីនេះជាកង់រាងធំណាបងប្អូនចាសម្រាប់មុខម្ហូបនេះគឺបងប្អូនអាចប្រើត្រីប្រភេទអ្វីក៏បានដែរតាមការចូលចិត្តរបស់បងប្អូនណាតែសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តខត្រីឌៀបនេះបងប្អូនព្រោះជាប្រភេទត្រីដែលមិនសូវមានឆ្អឹងចាងាយស្រួលក្នុងការញ៉ាំជាពិសេសនោះគឺមានរសជាតិឆ្ងាញ់ទៀតផងណាបងប្អូនចាបន្តមកទៀតហ្នឹងគឺនាងខ្ញុំយកត្រីហ្នឹងបងប្អូនមកប្រឡាក់ជាមួយនឹងអំបិលរបស់យើងចាចំនួនកន្លះត្រពាកបាយបងប្អូនចាដោយបន្ថែមជាមួយនឹងម្រេចចុងត្រពាកបាយបងប្អូនសម្រាប់ម្រេចនេះដែរប្រសិនបងប្អូនដាក់កាន់តែច្រើនកាន់តែឆ្ងាញ់សម្រាប់នាងខ្ញុំគឺនាងខ្ញុំដាក់តែបន្តិចទេដោយសារតែកូននាងខ្ញុំគឺមិនចេះញ៉ាំហិលដូចយើងបន្ថែមជាមួយនឹងស្រាចិនណាបងប្អូនសម្រាប់ស្រាចិននេះដែរប្រសិនជាបងប្អូនមិនមានគឺមិនបាច់ដាក់ក៏បានដែរចាបន្តមកទៀតគឺបន្ថែមជាមួយនឹងខ្ញីជាមួយនឹងស្លឹកខ្ទឹមដែលយើងបានហាន់ហើយអំបាញ់មិញនេះណាបងប្អូនចាបន្ទាប់មកគឺយើងចាប់ផ្ដើមច្របាច់គ្រឿងផ្សំរបស់យើងទាំងអស់ហ្នឹងឲ្យចូលជាតិជាមួយនឹងសាច់ត្រីរបស់យើងបងប្អូនដើម្បីធ្វើឲ្យសាច់ត្រីរបស់យើងហ្នឹងគឺរឹងសាច់ល្អមានរសជាតិឆ្ងាញ់ចាបំបត្តិភាពឆ្អាបធ្វើឲ្យសាច់ត្រីរបស់យើងហ្នឹងមានក្លិនឈ្ងុយទៀតផងណាចាបន្ទាប់ពីច្របាច់ជាមួយគ្រឿងផ្សំរបស់យើងរួចហើយគឺយើងអប់ត្រីនេះទុកសិនណាបងប្អូនចាយើងទុកមួយឡែកសិនបន្ទាប់ពីអប់ត្រីហើយគឺនាងខ្ញុំចាប់ផ្ដើមចិតម្នាស់សិនណាបងប្អូនចាសម្រាប់ម្នាស់នេះគឺមានគុណប្រយោជន៍ខ្លាំងណាស់សម្រាប់សុខភាពរបស់យើងបងប្អូនចាគឺម្នាស់នេះបងប្អូនគឺមានជីវជាតិចិញ្ចឹមខ្ពស់ចាទុកនៅសារធាតុប្រឆាំងអុកស៊ីតកម្មចាជួយដល់ការរំលាយអាហារបងប្អូនជាពិសេសគឺជួយកាត់បន្ថយនៃជំងឺមហារីកចា
អាចជួយពង្រឹងភាពស៊ាំនិងទប់ស្កាត់ការរលាកបានទៀតផងបងប្អូនចាគឺអាចជួយកាត់បន្ថយនៅជំងឺរលាកសន្លាក់ណាចាជួយពន្លឿននៅការជាសះស្បើយបន្ទាប់ពីយើងធ្វើការវះកាត់បានទៀតផងណាចាជាពិសេសគឺងាយស្រួលក្នុងការបរិភោគបងប្អូនដោយសារតែនៅក្នុងម្នាស់នេះគឺមានរសជាតិជូរផ្អែមឆ្ងាញ់ពីធម្មជាតិតែម្ដងចាហើយជាពិសេសម្នាស់យើងអាចញ៉ាំជាធម្មតាក៏បានយើងអាចយកទៅចម្អិនបាននៅមុខម្ហូបច្រើនយ៉ាងមែនតើហើយថែមទាំងមានរសជាតិឆ្ងាញ់ទៀតផងណាបងប្អូនបន្តមកទៀតគឺនាងខ្ញុំយកម្នាស់នេះបងប្អូនយកមកកាត់ជាដុំធំបែបនេះណាបន្តមកទៀតគឺនាងខ្ញុំហាន់ប៉េងប៉ោះបងប្អូនសម្រាប់ខនេះដែរគឺយើងប្រើប៉េងប៉ោះទុំនាងខ្ញុំហាន់ប៉េងប៉ោះនេះគឺជាចំណិតរាងក្រាស់ណាបងប្អូនប៉េងប៉ោះមាននៅវីតាមីន C ជាសារធាតុចិញ្ចឹមចាំបាច់ប្រឆាំងនឹងអុកស៊ីតកម្មបងប្អូនមាននៅប៉ូតាស្យូមហ្វូឡេកនិងវីតាមីន K ទៀតផងបន្តមកទៀតគឺនាងខ្ញុំយកដើមអំពៅបងប្អូនគឺមកជ្រៀកបែបនេះដើម្បីទប់ទ្រាប់ជាមួយនឹងខរបស់យើងអំពៅបងប្អូនគឺជួយរាងកាយរបស់យើងប្រឆាំងនឹងជំងឺមហារីកមាននៅកំហាប់ខ្ពស់នៃជាតិកាល់ស្យូមម៉ាញ៉េស្យូមប៉ូតាស្យូមជាតិដែកនិងម៉ង់កាណេសទៀតផងណាបងប្អូនវត្តមានរបស់សារជាតិទាំងនេះហើយគឺជួយធ្វើឲ្យរាងកាយរបស់យើងទប់ទល់នឹងកោសិកាមហារីកបងប្អូនជាពិសេសគឺមហារីកប្រូស្តាតនិងមហារីកសុដន់តែម្ដងបន្ទាប់មកបងប្អូនសម្រាប់មុខម្ហូបខនេះដែរគឺនាងខ្ញុំបន្ថែមជាមួយនឹងអំពិលទុំចំនួនបន្តិចដែរបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមចិញ្ច្រាំខ្ទឹមសនិងខ្ទឹមក្រហមបងប្អូនសម្រាប់ខ្ទឹមសគឺមាននៅកាឡូរីទាបមានខ្លាញ់ឆ្អែតមាននៅសូដ្យូមមាននៅសារធាតុរ៉ែនិងវីតាមីនជាច្រើនយ៉ាងបងប្អូនសម្រាប់ខ្ទឹមក្រហមវិញមានផ្ទុកទៅដោយសារធាតុអង់ទីអូបទិកមានឥទ្ធិពលបំផុតក្នុងការព្យាបាលជំងឺផ្សេងៗបងប្អូនហើយសម្រាប់មុខម្ហូបខត្រីនេះដែរគឺយើងត្រូវប្រើទាំងខ្ទឹមសនិងខ្ទឹមក្រហមបងប្អូនដើម្បីឲ្យបង្កើនក្លិនកាន់តែឈ្ងុយឆ្ងាញ់ឥឡូវនេះគ្រឿងផ្សំរបស់នាងខ្ញុំគឺត្រៀមរួចរាល់អស់ហើយណាចាប់ផ្ដើមយកដើមអំពៅរបស់យើងនឹងគឺមុនតម្រៀបបាតឆ្នាំងបងប្អូនដើម្បីការពារកុំឲ្យខ្លោចបងប្អូនជាពិសេសនោះគឺមានក្លិនឈ្ងុយនិងរសជាតិផ្អែមឆ្ងាញ់ចេញពីដើមអំពៅបងប្អូនបន្តមកទៀតគឺនាងខ្ញុំរៀបចំម្នាស់បងប្អូនសម្រាប់ម្នាស់នេះគឺមានក្លិនឈ្ងុយមានរសជាតិឆ្ងាញ់ជូរផ្អែមពីធម្មជាតិតែម្ដងបងប្អូនហើយជួយបង្កើនរសជាតិខរបស់យើងនឹងឲ្យកាន់តែឈ្ងុយឆ្ងាញ់នៅមិនទាន់អស់ទេបងប្អូនចុងក្រោយគឺប៉េងប៉ោះគឺប៉េងប៉ោះនេះឯងដែលមានរសជាតិជូរផ្អែមឆ្ងាញ់ពីធម្មជាតិតែម្ដងបន្ទាប់ពីយើងរៀបចំបន្លែរួចរាល់ហើយបងប្អូនគឺយើងចាប់ផ្ដើមយកសាច់ត្រីរបស់យើងនឹងគឺមកតម្រៀបពីខាងលើបន្លែបែបនេះណាសាច់ត្រីនេះគឺយើងបានអបទុកជាមួយនឹងគ្រឿងផ្សំមុននេះបន្តិចនោះបងប្អូនហើយបន្តមកទៀតនៅពេលដែលយើងរៀបចំរួចរាល់ហើយអស់បងប្អូនចុងក្រោយគឺកុំភ្លេចបន្ថែមជាមួយនឹងអំពិលទុំផងដែរជាពិសេសម្នាស់និងអំពិលទុំគឺជួយធ្វើឲ្យឆ្អឹងត្រីរបស់យើងទន់ល្អណាបន្ទាប់មកគឺនាងខ្ញុំយកខ្ទះដាក់ក្តៅដាក់ប្រេងឆាទៅដាក់ខ្ទឹមសខ្ទឹមក្រហមយើងនឹងចូលឆាឲ្យឈ្ងុយបងប្អូនបន្ទាប់ពីឆាខ្ទឹមរបស់យើងឡើងឈ្ងុយហើយបងប្អូនទើបនាងខ្ញុំដាក់ជាមួយនឹងស្ករក្រហមឬស្ករត្នោតនេះចូលចំនួន1កូនចានចង្កឹះនេះឯងបងប្អូនហើយក៏ប្រហែលជា5ស្លាបព្រាបាយណាបងប្អូនសម្រាប់ស្ករនេះបន្ទាប់មកគឺយើងចាប់ផ្ដើមកូរស្ករហ្នឹងបងប្អូនឲ្យឡើងពណ៌ក្រហមល្អសម្រាប់ការកូរស្ករនេះដែរបងប្អូនគឺយើងត្រូវប្រយ័ត្នអត់អាចទុកចោលបានទេគឺយើងត្រូវកូរដើម្បីកុំឲ្យស្កររបស់យើងនឹងខ្លោចសម្រាប់ការកូរស្ករនេះដែរបងប្អូនគឺត្រូវមានការប្រុងប្រយ័ត្ន
កំទុកចោលណាបងប្អូនចាព្រោះអីស្ករឆាប់ក្រហមហើយនាងខ្ញុំបន្ថែមទឹកត្រី2ស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយចាប្រេងខ្យង1ស្លាបព្រាបាយហើយអំបិលបងប្អូនគឺចុងស្លាបព្រាបាយព្រោះមុននេះគឺយើងបានប្រើអំបិលជាមួយនឹងត្រីខ្លះហើយចាបន្ទាប់មកគឺអំបិលខ្នុរពាក់កណ្ដាលស្លាបព្រាបាយបងប្អូនចាម្រេចគឺពាក់កណ្ដាលស្លាបព្រាបាយដូចគ្នាណាបងប្អូនសម្រាប់ស៊ីអ៊ីវខាប់វិញគឺនាងខ្ញុំប្រើ1ស្លាបព្រាបាយចាឥឡូវនេះគ្រឿងផ្សំរបស់យើងគឺរួចរាល់ហើយបងប្អូនយើងឆាឲ្យរលាយចូលគ្នាបន្តិចមកណាចាបន្ទាប់មកគឺយើងយកគ្រឿងផ្សំនេះបងប្អូនដែលបានចម្អិនរួចហើយហ្នឹងណាចាយកមកចាក់នៅក្នុងឆ្នាំងរបស់យើងបងប្អូនដែលយើងបានរៀបចំបន្លែជាមួយនឹងត្រីរួចជាស្រេចណារួចរាល់ហើយគឺយើងចាប់ផ្ដើមបើកភ្លើងដើម្បីចម្អិនណាបងប្អូនចាដោយនាងខ្ញុំមិនទាន់បន្ថែមទឹកនៅក្នុងខរបស់យើងទេណាបងប្អូនពីព្រោះនៅក្នុងឆ្នាំងគឺមានទឹកគ្រឿងផ្សំដែលយើងបានចាក់ចូលរមាញ់មិញនេះបងប្អូនជាមួយនឹងទឹកដែលបានចេញពីបន្លែមានដូចជាអំពៅម្នាស់និងប៉េងប៉ោះផងដែរដូច្នេះហើយគឺនាងខ្ញុំចាប់ផ្ដើមត្រូវរងាស់បន្តិចសិនណាបងប្អូនបន្ទាប់ពីរងាស់បន្តិចហើយគឺនាងខ្ញុំចាប់ផ្ដើមបន្ថែមទឹកបងប្អូនយើងចាប់ផ្ដើមធ្វើការរងាស់បងប្អូនសម្រាប់មុខម្ហូបខត្រីនេះគឺយើងត្រូវការពេលវេលាក្នុងការចម្អិនគឺសំខាន់ណាបងប្អូនព្រោះយើងមុខម្ហូបមួយនេះគឺយើងត្រូវការរងាស់រយៈពេលយូរសម្រាប់ភ្លើងចង្ក្រានវិញបងប្អូនគឺយើងប្រើតែចិត្តពាក់កណ្ដាលបានហើយបងប្អូនគឺយើងអត់ប្រើភ្លើងខ្លាំងទេព្រោះប្រសិនបើយើងប្រើភ្លើងខ្លាំងទឹកសម្លរបស់យើងនឹងអាចនឹងពុះខ្លាំងហើយអាចធ្វើឲ្យបែកសាច់ត្រីបងប្អូនឬក៏អាចធ្វើឲ្យខូចទ្រង់ទ្រាយរបស់សាច់ត្រីដែលយើងបានរៀបនៅក្នុងឆ្នាំងសម្រាប់ខត្រីនេះដែរគឺយើងមិនត្រូវការកូរឬក៏ត្រឡប់សាច់ត្រីទេបងប្អូននិយាយជារួមទៅគឺយើងមិនប៉ះពាល់សាច់ត្រីតែម្ដងគឺយើងត្រូវការរងាស់ទឹកខនឹងឲ្យរៀងរីងបន្តិចបងប្អូនហើយយើងភ្លក់មើលរសជាតិប្រសិនបើខ្វះខាតអ្វីគឺបងប្អូនអាចបន្ថែមតាមចំណង់ចំណូលចិត្តហើយរយៈពេលក្នុងការរងាស់គឺអាស្រ័យទៅលើបរិមាណដែលយើងបានចម្អិនណាបងប្អូនសម្រាប់ខត្រីរបស់នាងខ្ញុំថ្ងៃនេះគឺនាងខ្ញុំរងាស់ប្រហែលជា1ម៉ោងគឺយើងទៅធ្វើការរងាស់បែបនេះរហូតដល់ទឹកខរបស់យើងឡើងរីងហើយខាប់ល្អកំឡុងពេលដែលយើងរងាស់ខនេះគឺនាងខ្ញុំឈូសស្វាយជាសរសៃដើម្បីទុកញ៉ាំជាមួយនឹងខរបស់យើងសម្រាប់ខនេះដែរប្រសិនបើយើងបានញ៉ាំជាមួយនឹងស្វាយខ្ចីនេះគឺឆ្ងាញ់ខ្លាំងមែនតើណាបងប្អូនឥឡូវនេះខត្រីរបស់នាងខ្ញុំគឺឆ្អិនហើយបងប្អូននាងខ្ញុំចាប់ផ្ដើមរៀបចំដាក់ចានញ៉ាំជាមួយបងប្អូនតែម្ដងណាជាពិសេសណាគឺញ៉ាំជាមួយនឹងស្វាយខ្ចីដែលធ្វើជាបន្លែណាបងប្អូនដែលមានបន្ថែមជាមួយនឹងស្លឹកខ្ទឹមនៅពេលដែលយើងញ៉ាំគឺធ្វើឲ្យខរបស់យើងកាន់តែមានក្លិនឈ្ងុយឆ្ងាញ់ណាបងប្អូនហើយរឹតតែពិសេសទៀតនោះគឺបន្ថែមជាមួយនឹងម្ទេសសម្រាប់ម្ទេសនេះដែរគឺម្ទេសម៉ាឡេបងប្អូនមិនមានរសជាតិហឹរទេបន្តមកទៀតគឺយើងដួសទឹកខដែលមានក្លិនឈ្ងុយរសជាតិឆ្ងាញ់មកបន្ថែមពីលើណាបងប្អូនហើយសម្រាប់ទឹកខនេះដែរបងប្អូនគឺយើងរងាស់តតែរៀងខាប់បែបនេះបើនិយាយពីរសជាតិវិញគឺផ្អែមជូរប្រៃឆ្ងាញ់ខ្លាំងមែនតើណាបងប្អូនកុំភ្លេចណាចម្អិនញ៉ាំទាំងអស់គ្នាណាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment ខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូនណានឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាបងប្អូនជម្រាបលាអរគុណ